គណនេយ្យភាពសង្គមគឺជាឧបករណ៍ដ៏មានសារៈសំខាន់ក្នុងការចូលរួមចំណែកដល់ការពង្រឹងអភិបាលកិច្ចនៅមូលដ្ឋានដោយយល់ឃើញនូវសារៈសំខាន់នេះគណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិដែលហៅកាត់ថាកជអបបានដាក់ចេញនូវផែនការយុទ្ធសាស្ត្រស្ដីពីការងារគណនេយ្យភាពសង្គមសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិដើម្បីធ្វើជាផែនទីបង្ហាញផ្លូវដល់តួអង្គពាក់ព័ន្ធទាំងអស់ក្នុងការអនុវត្តការងារគណនេយ្យភាពសង្គមក្នុងក្របខ័ណ្ឌនៃកម្មវិធីជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិផែនការយុទ្ធសាស្ត្រស្ដីពីការងារគណនេយ្យភាពសង្គមត្រូវបានផ្សព្វផ្សាយដល់មន្ត្រីផ្ដល់សេវានៅមូលដ្ឋាននិងអ្នកពាក់ព័ន្ធផ្សេងទៀតដើម្បីឲ្យបានយល់ដឹងនិងអនុវត្តការបំពេញការងារឲ្យមានប្រសិទ្ធភាពនិងជួយជំរុញការផ្ដល់សេវាជូនប្រជាពលរដ្ឋឲ្យបានល្អប្រសើរផែនការយុទ្ធសាស្ត្រស្ដីពីការងារគណនេយ្យភាពសង្គមនេះចា៎ពិតជាល្អមែនហ្នឹងណាចា៎បើសិនជាយើងអនុវត្តតាមការណែនាំរបស់ផែនការយុទ្ធសាស្ត្រនេះបានណាយើងគិតថាប្រជាពលរដ្ឋច្បាស់ជាពេញចិត្តក្នុងការផ្តល់សេវារបស់ពួកយើងជាក់ជាខានណាណាមែនហើយលោកបងយើងត្រូវបិទរឿងព័ត៌មានទាំងនេះនិងអនុវត្តយុទ្ធសាស្ត្រនេះនៅក្នុងភូមិរបស់យើងទាំងអស់គ្នាចឹងខ្ញុំលាសិនហើយលោកបងបាទបាទជិះទាំងឯគេនឹងលពូមេឃុំនេះគឺជាផ្ទាំងព័ត៌មានអំពីសិទ្ធិប្រជាពលរដ្ឋការបំពេញតួនាទីភារកិច្ចរបស់ក្រមប្រជាឃុំនិងថែការឃុំរបស់យើងដែលជាឧបករណ៍សម្រាប់គ្រប់គ្រងការអនុវត្តផែនការយុទ្ធសាស្ត្រស្ដីអំពីការងារគណនេយ្យភាពសង្គមរបស់យើងណាក្មួយតាមផ្ទាំងព័ត៌មានអំពីសិទ្ធិប្រជាពលរដ្ឋនេះមានផលប្រយោជន៍អ្វីខ្លះទៅពូមេឃុំផ្ទាំងព័ត៌មានអំពីសិទ្ធិប្រជាពលរដ្ឋនេះប្រាប់បងប្អូនយើងអំពីព័ត៌មានដែលបងប្អូនត្រូវដឹងនៅសាលាឃុំក្រុមប្រឹក្សាឃុំរបស់យើងនេះត្រូវបានបងប្អូនជាអ្នកបោះឆ្នោតជ្រើសរើសរៀងរាល់5ឆ្នាំម្ដងក្រុមប្រឹក្សាឃុំត្រូវស្ដាប់មតិយោបល់របស់បងប្អូនក្រុមប្រឹក្សាឃុំត្រូវអញ្ជើញបងប្អូនចូលរួមប្រជុំបងប្អូនអាចចូលរួមប្រជុំជាមួយនឹងក្រុមប្រឹក្សាឃុំបានដោយមានសិទ្ធិដល់មតិយោបល់ឬសួរសំណួរស្ដីអំពីការផ្ដល់សេវាឬគម្រោងអភិវឌ្ឍន៍នានាហើយបងប្អូនណាមានសិទ្ធិមកធ្វើសវត្តកំណើតធ្វើសវត្តអាពាហ៍ពិពាហ៍និងធ្វើសវត្តមរណភាពហើយជាពិសេសទៅទៀតនោះបងប្អូនអាចទទួលបានព័ត៌មាននានាអំពីកិច្ចប្រជុំរបស់ក្រុមប្រឹក្សាឃុំរបស់យើងតើផ្ទាំងព័ត៌មានទាំងពីរមានផលប្រយោជន៍អ្វីខ្លះបងមេឃុំផ្ទាំងនេះមួយនេះផ្ដល់ព័ត៌មានជូនបងប្អូនអំពីការបំពេញតួនាទីភារកិច្ចរបស់ក្រុមប្រឹក្សាឃុំរបស់យើងហើយផ្ទាំងខាងនោះគឺបន្តព័ត៌មានជូនបងប្អូនអំពីថវិកាឃុំរបស់យើងដែលបានចាត់ចែងហើយផ្ទាំងព័ត៌មានហ្នឹងគឺរៀបចំដោយឃុំរបស់យើងផ្ទាល់តែបងប្អូនទាំងអស់គ្នាហ្នឹងអាចទៅពិនិត្យមើលថាតើការចំណាយទៅលើថវិការបស់ឃុំហ្នឹងវាយ៉ាងម៉េចខ្លះបានធ្វើបែបហ្នឹងដើម្បីឲ្យប្រជាពលរដ្ឋនិងក្រុមប្រឹក្សាឃុំបានទទួលដំណឹងពីគ្នាទៅវិញទៅមកនិងបង្កើនប្រសិទ្ធភាពនៃការផ្ដល់សេវានិងការទទួលសេវាឲ្យកាន់តែប្រសើរឡើងថែមទៀតណាទន្ទឹមនឹងការផ្ដល់និងការទទួលសេវាតំណាងសាលាបឋមសិក្សាមណ្ឌលសុខភាពក
្រុមប្រឹក្សាឃុំប្រជាពលរដ្ឋនិងតំណាងអង្គការសង្គមស៊ីវិលមានឱកាសបានជួបពិភាក្សាគ្នានិងដោះស្រាយរាល់ចំណុចដែលត្រូវកែលម្អនៅក្នុងការអនុវត្តការងាររបស់ក្រុមប្រឹក្សាឃុំនាពេលកន្លងមកនៅក្នុងកិច្ចប្រជុំរួមផងដែរនៃយភាពសង្គមគឺជាដំណើរការផ្សារភ្ជាប់រវាងប្រជាពលរដ្ឋនិងក្រុមប្រឹក្សានៃរដ្ឋបាលថ្នាក់ក្រោមជាតិដែលផ្តល់ឱកាសដល់ប្រជាពលរដ្ឋសម្ដែងនូវមតិយោបល់និងចូលរួមតាមដានការបំពេញការងាររបស់មន្ត្រីនិងអង្គភាពផ្តល់សេវានៅរដ្ឋបាលឃុំមណ្ឌលសុខភាពនិងសាលាបឋមសិក្សា។